ថ្ងៃទី2នាំកូនសិចខ្ញុំចេញមកក្រៅប៉ុន្តែប៊ីសើយដោយសារតែឆ្មាអត់ដឹងមកពីណាឆ្មាមុនដំបូងមកមួយមកមួយហើយមកមួយទៀតពីរហើយយើងក៏លេចភ្នែកអត់ទាន់ទេរត់មករត់មកលឿនណាស់ឆ្មាហ្នឹងតែដោយសារតែនៅក្នុងទ្រុងសំណាងហើយខ្ញុំគិតថាផ្សាំងផ្សាំងវាដើម្បីដើម្បីឲ្យបានចេញដើរលេងនៅក្រៅឲ្យវាស្គាល់ខ្ញុំស្គាល់អីចឹងទៅវាបាននៅលេងនៅក្រៅប៉ុន្តែឥឡូវមើលទៅដូចជាមិនសូវស្រួលទេថ្ងៃទី2នៅជាមួយខ្ញុំឆ្មាមកកទ្រប់រហូតថ្ងៃហ្នឹងកទ្រប់2ដងមុនដំបូងមកមួយកទ្រប់ម្ដងដោយសារវានៅក្នុងទ្រុងកទ្រប់អត់បានហើយខ្ញុំក៏ដេញវាទៅគ្រាន់តែមកបែរខ្នងមកកលៀសមកកទ្រប់មួយទៀតអឺខ្ញុំគិតថាมันអាចប្រឡែងបានទេប្រឡែងតើតើខ្ញុំនៅក្នុងបន្ទប់បិទទ្វារបន្ទប់អត់មានឲ្យនៅក្រៅទេនៅក្រៅគឺប្រឡែងអត់កើតទេហើយអត់ដឹងឆ្មានៅណាទេអត់ដែលឃើញគិតថាព្រលឹមឡើងយកវាចេញមកដាក់ខាងក្រៅអញ្ចឹងទៅវាឆ្លាស់មុខឆ្លាស់មាត់អីខ្លះណាមើលឃើញព្រៃព្រឹក្សាអញ្ចឹងអើយសុព្រៃព្រឹក្សាមើលឃើញដើមឈើដើមអីមនុស្សម្នាអីចឹងទៅឲ្យវាឆ្លាស់មុខឆ្លាស់មាត់ហើយណាមួយផ្សាំផ្សាំងវាជាមួយមនុស្សផងជាមួយខ្ញុំផងវាបានស៊ាំខ្លះហើយបានស៊ាំជាមួយខ្ញុំខ្លះហើយវាអាចនិយាយបានថាតិចទៀតវាវាវានឹងអាចនៅជាមួយខ្ញុំបានដោយផ្ទាល់ដែលអាចប៉ះវាប៉ះប៉ះឲ្យបានចឹងណាហើយពូជសេកនេះគឺដេកលើកជើងខ្ញុំចេះឆ្ងល់គេលើកទៅជើងមកជាហៀងទេមុនដំបូងស្មានតែឈឺជើងតាមពិតគេគេដេកគេឈើលើកជើងហើយចេះអានាំវាចេញក្រៅទៅឲ្យវាបានមើលទេសភាពមើលអីប៉ុន្តែឥឡូវដឹងហ៊ាននាំចេញក្រៅទៀតនឹងអត់ទេគឺឆ្មាវាយលុកដល់ហើយអូនាំចេញក្រៅក៏អង្គុយយាមជាប់ដែរគឺប្រហែសអត់បានទេប្រហែសខ្លាចឆ្មាផ្ទះមួយដៃក៏ទ្រប់ទៅចាប់បដ ாய் ហើយវាផ្អើលផងវាដល់ពេលចឹងទៅធ្វើឲ្យវានឹងកាន់តែភ័យខ្លាចទៅទៀតហើយវាចាប់ផ្ដើមជ្រួលច្បល់អារម្មណ៍វាជ្រួលច្បល់ទៅទៀតដែរ